ែងពិសេសឡើងហើយឡើងទៀតហើយឡើងរហូតដល់ 192.5% កុំអាលទៅណានៅមានប្រាក់បន្ថែម 6% ទៀតរាល់ពេលដែលលោកអ្នកទោះទាយឈ្នះ3គូបោCambosix លោកអ្នកនឹងមានទំនុកចិត្ត